បងក៏ដោះចម្លែកដូចនេះគឺបានរៀបការជាមួយនឹងសិស្សចិញ្ចឹមរបស់គាត់ប៉ុន្តែអ្នកស្ដាប់មិនច្រឡំនោះទេគាត់គឺបានរៀបការជាមួយនឹងសិស្សចិញ្ចឹមរបស់គាត់ពិតមែនហើយគាត់មានឈ្មោះថា John Smith នៅក្នុងទីក្រុងដ៏តូចមួយដែលមានឈ្មោះថា Greenfield ក្នុងនោះមានរ៉ូម៉ានីដែលមានឈ្មោះថា John Smith លោក John Smith នេះឯងបានធ្វើរឿងដ៏ចម្លែកមួយនេះគឺបានរៀបអពីពីពីជាមួយនឹងសិស្សចិញ្ចឹមរបស់គាត់ដែលមានឈ្មោះថា Rod Pe ចនគឺជាសិល្បករមួយរូបដែលមានភាពច្នៃប្រឌិតខ្ពស់គឺថាពួករហូតដល់ស្នាក់យកសិទ្ធិចាប់របស់ខ្លួនមករៀបអភិភិភាជាមួយសម្រាប់គាត់គឺមើលឃើញភាពស្រស់ស្អាតនៅក្នុងអ្វីដែលអ្នកតន្ត្រីមិនចាប់អារម្មណ៍គាត់បានចំណាយពេលច្រើនទៅលើការបង្កើតសិល្បៈហើយគាត់បាននិយាយថារ៉ូប៊ីគឺជាកម្លាំងចិត្តដ៏ធំមួយសម្រាប់គាត់តាមរយៈពេលវេលាដ៏លំបាករ៉ូប៊ីនេះឯងតែងតែផ្ដល់ឲ្យគាត់នូវអារម្មណ៍ល្អៗនៅពេលដែលគាត់ពិបាកចិត្តសម្រាប់គាត់រ៉ូប៊ីមិនមែនគ្រាន់តែជាសត្វចិញ្ចឹមធម្មតានោះទេតែគេគឺប្រៀបដូចជាមិត្តដ៏ល្អបំផុតសម្រាប់គាត់និងជាអ្នកផ្ដល់នូវក្តីស្រឡាញ់ឲ្យទៅគាត់នៅក្នុងពេលរសៀលថ្ងៃមួយចនបានស្លៀកពាក់នៅក្នុងឈុតដ៏ស្រស់ស្អាតមួយជាមួយនឹងរ៉ូប៊ីបន្ទាប់មកលោកក៏បានអញ្ជើញមិត្តភក្តិនិងក្រុមគ្រួសារដើម្បីរៀបចំពិធីមង្គលការសម្រាប់មនុស្សមួយចំនួនគាត់ថាវាជារឿងកំ pl ែងទេប៉ុន្តែចនបានសម្រេចចិត្តរៀបការពិតប្រាកដមែនគាត់គឺបានឈរនៅចំពោះមុខអ្នករាល់គ្នាហើយបាននិយាយនៅពីសច្ចាដោយសន្យាថាស្រឡាញ់និងមើលថែរ៉ូប៊ីជារៀងរហូតថែមទៀតផងចនគឺបានជឿថាសេចក្តីស្នេហាគឺអាចកើតឡើងបានគ្រប់ទម្រង់ហើយវាអាស្រ័យទៅលើបុគ្គលម្នាក់ៗតែប៉ុណ្ណោះមិនមែនអ្នករាល់គ្នាយល់ពីការសម្រេចចិត្តរបស់ចនថាត្រូវនោះទេអ្នកខ្លះគេគិតថាគាត់ឆ្កួតហើយហើយអ្នកខ្លះទៀតគិតថាគាត់ប្រកបជាមានបញ្ហាគូក្បាលប៉ុន្តែចនមិនបានខ្វល់នៅរឿងទាំងនោះទេអ្វីដែលគាត់ត្រូវខ្វល់គឺមើលថែរ៉ូប៊ីឲ្យមានសុភមង្គលជាមួយគ្នាហើយនោះទើបជារឿងសំខាន់សម្រាប់គាត់រឿងរបស់ពួកគេបានមករៀនឲ្យយើងនឹងថាស្នេហាគឺជារឿងមួយដ៏ស្រស់បំព្រងមិនថាជាមួយអ្នកណាឬជាមួយអ្វីនោះទេឲ្យតែសេចក្តីស្រឡាញ់ពិតនឹងប្រកបជាទទួលបានសុភមង្គលមកវិញ